ហ្នឹងខ្ញុំនឹងដាក់ challenge ឲ្យខ្លួនឯងមួយខ្ញុំមានរយៈពេល3នាទីដើម្បីទៅបេះផ្លែដូងដើម្បីកាត់ទឹកដើម្បីផឹកប៉ុន្តែបើសិនជាក្នុង3នាទីហ្នឹងខ្ញុំអាចបេះផ្លែដូងដើម្បីមកកាត់ទឹកផឹកបានទេខ្ញុំនឹងបរិច្ចាគលុយ 20000 ទៅកាន់មន្ទីរពេទ្យគុណធៈបុប្ផាសកម្មយើង start អូអត់ទាន់អាចបេះបានទេជួយដាក់ទៀតទៅតាក់គេបន់ទៅម្រាយអាទីយោអូnó định nhân đông con nhìn đi rồi chào đấy để anh bay bán này thật dương sạt tính tồn lấy chụp chơi chụp đi làm gì tôi nhung thưa mang rồi phần tái nhung là tại bỏ chạm mới riết cam tipe con theo pha này tinh